រតនតយសវន្តមិខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យទាំង3គឺព្រះពុទ្ធរដ្ឋព្រះធម្មរដ្ឋព្រះសង្ឃរដ្ឋដែលជារតនដ៏ឧត្តមខ្ពង់ខ្ពស់ក្នុងលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមក្រាបថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃនាយកព្រះសង្ឃនាយករងនិងមន្ត្រីសង្ឃគ្រប់ឋានានុក្រមទាំងអស់ដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងចម្រើនពរមណ្ដាពុទ្ធបរិស័ទឧបាសកឧបាសិកាទិយទេយិកាក្នុងនិងក្រៅប្រទេសដោយការរាប់អានពេលព្រឹកថ្ងៃអាទិត្យ11រោចខែអស្សុជឆ្នាំចសង្រិទ្ធិស័កពុទ្ធសករាជ2562អូសាពលិព្រឹកនេះនឹងអាននៅប្រពុតវិជ្ជៈជាបន្តក្នុងបេដកលេខ45ឃ្នាប11ក្នុងប្រសូតណាអដ្ឋកវៈអដ្ឋកវិន្ទវៈទី2តំព័រ19ជាបន្តសូមអនុមោទនាបញ្ចហេភិក្ខវេធម្មេហេសមណាកតោកោលុបកោវិខោកុលេសុអបយោចៈហោតេអមនេបោចៈអគរុចៈអភេវនិយោចៈមណេរភិក្ខុទាំងឡាយភិក្ខុចូលទៅកាន់ត្រកូលប្រកបដោយធម៌5យ៉ាងត្រកូលទាំង5រមែងមិនស្រឡាញ់ផងមិនពេញចិត្តផងមិនគោរពផងមិនសរសើរផងប្រកបដោយធម៌5យ៉ាងតែដូចម្តេចខ្លះគឺជាអ្នកស្និទ្ធស្នាលចំពោះត្រកូលដែលមិនមានសេចក្តីរាប់អានខ្លួនមួយខ្លួនមិនមានជាឥសរៈតែលើខ្លួនជាឥសរៈមួយជាអ្នកចូលទៅរាប់រកដើម្បីផ្សះផ្សាត្រកូលដែលបែកបាក់គ្នាជាអ្នកច្រើនខ្សឹបចិត្តត្រជាអ្នកអតីតមួយជាអ្នកសូមគេចេចេមួយមនិលវិខុទាំងឡាយវិខុអ្នកចូលទៅកាន់ត្រកូលប្រកបដោយធម៌5យ៉ាងនេះឯងត្រកូលទាំងឡាយរមែងមិនស្រឡាញ់ផងមិនពេញចិត្តផងមិនគោរពផងមិនសរសើរផងមនិលវិខុទាំងឡាយវិខុអ្នកចូលទៅកាន់ត្រកូលដែលប្រកបដោយធម៌5យ៉ាងត្រកូលទាំងឡាយរមែងស្រឡាញ់ផងពេញចិត្តផងគោរពផងសរសើរផងប្រកបដោយធម៌5យ៉ាងតែដូចម្តេចខ្លះគឺជាអ្នកស្និទ្ធស្នាលចំពោះត្រកូលដែលមិនមានសេចក្តីរាប់អានខ្លួនមួយខ្លួនមិនមែនជាឥសរៈក៏មិនលើខ្លួនជាឥសរៈមួយជាអ្នកមិនចូលទៅរាប់រកដើម្បីផ្សះផ្សាត្រកូលដែលបែកបាក់គ្នាមួយជាអ្នកមិនខ្សឹបចិត្តត្រជាអ្នកអតីតមួយជាអ្នកមិនសូមគេចេចេមួយមណិលវិខុទាំងឡាយវិខុអ្នកចូលទៅកាន់ត្រកូលដែលប្រកបដោយធម៌5យ៉ាងនេះឯងត្រកូលទាំងឡាយរមែងស្រឡាញ់ផងពេញចិត្តផងគោរពផងសរសើរផងលេខឃ្នាប12ទំព័រ20មណិលវិខុទាំងឡាយវិខុប្រកបដោយធម៌5យ៉ាងមិនគូយកជា
បច្ឆាសមណៈឡើយប្រកបដោយធម៌5យ៉ាងតើដូចម្តេចខ្លះគឺភិក្ខុដើរឆ្ងាយពេកឬជិតពេកមួយមិនទទួលយកបាតឬវត្ថុដែលនៅក្នុងបាតមួយមិនហាមឃាត់ព្រះថេរៈដែលនិយាយចិត្តត្រូវអាបត្តិមួយការព្រះថេរៈកំពុងនិយាយក៏និយាយពីកាត់ត្រង់ចន្លោះមួយជាអ្នកអាប់អិតប្រាជ្ញាល្ងងខ្លៅមួយម្នាក់ភិក្ខុទាំងឡាយភិក្ខុប្រកបដោយធម៌5យ៉ាងនេះឯងមិនគូយកជាបច្ឆាសមណៈឡើយលេខគ្នាមនិលវិខុទាំងឡាយវិខុប្រកបដោយធម៌5យ៉ាងគូយកជាបច្ឆាសមណៈបានប្រកបដោយធម៌5យ៉ាងតើដូចម្តេចខ្លះគឺវិខុមិនដើរឆ្ងាយពេកមិនដើរជិតពេកមួយទទួលយកបាតឬវត្ថុដែលនៅក្នុងបាតមួយហាមឃាត់ព្រះថេរៈដែលនិយាយចិត្តត្រូវអាបត្តិមួយការព្រះថេរៈកំពុងនិយាយមិននិយាយពីកាត់ត្រង់ចន្លោះមួយជាអ្នកមានប្រាជ្ញាមិនល្ងងមិនខ្លៅមួយមនិលវិខុទាំងឡាយវិខុប្រកបដោយធម៌5យ៉ាងនេះឯងទើបគូយកជាបច្ឆាសមណៈបានលេខគ្នា13ទំព័រ21មនិលវិខុទាំងឡាយវិខុប្រកបដោយធម៌5យ៉ាងមិនគូនឹងចូលទៅកាន់សម្មាសមាធិបានឡើយប្រកបដោយធម៌5យ៉ាងតើដូចម្តេចខ្លះមនិលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះជាអ្នកមិនអត់ធន់នឹងរូបមួយមិនអត់ធន់នឹងសំឡេងមួយមិនអត់ធន់នឹងក្លិនមួយមិនអត់ធន់នឹងរសមួយមិនអត់ធន់នឹងផ្សោបមួយមនិលភិក្ខុទាំងឡាយភិក្ខុប្រកបដោយធម៌5យ៉ាងនេះឯងមិនគូនឹងចូលទៅកាន់សម្មាសមាធិបានឡើយមនិលភិក្ខុទាំងឡាយភិក្ខុប្រកបដោយធម៌5យ៉ាងគូនឹងចូលទៅកាន់សម្មាសមាធិបានប្រកបដោយធម៌5យ៉ាងទៅដូចម្តេចខ្លះមនិលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះជាអ្នកអត់ធន់នឹងរូបមួយអត់ធន់នឹងសំឡេងមួយអត់ធន់នឹងក្លិនមួយអត់ធន់នឹងរសមួយអត់ធន់នឹងផ្សោបមួយមនិលភិក្ខុទាំងឡាយភិក្ខុប្រកបដោយធម៌5យ៉ាងនេះឯងទើបគូចូលទៅកាន់សម្មាសមាធិបានលេខគ្នា14សម័យមួយព្រះដ៏មានពភាត្រង់កងក្នុងអន្តកវិន្ទៈក្រៀមក្នុងដែនមគធៈក្រៀមនោះឯងព្រះអនន្តដ៏មានអាយុចូលទៅកុលព្រះដ៏មានពភាលុះចូលទៅដល់ហើយក៏ក្រាបថ្វាយបង្គំព្រះដ៏មានពភារួចអង្គុយក្នុងទីដ៏សមគូលុះព្រះអនន្តដ៏មានអាយុអង្គុយក្នុងទីដ៏សមគូហើយព្រះដ៏មានពភាត្រង់ត្រាស់ដូច្នេះធម្មនាលអនន្តភិក្ខុទាំងឡាយណាទើបតែនឹងបុស្ថ្មីមកកាន់ធម៌វិន័យនេះក្នុងកាលឥឡូវនេះមនាលអដន្តភិក្ខុទាំងនោះត្រូវអ្នករាល់គ្នាឲ្យសមាធិឲ្យនៅអាស្រ័យឲ្យតាំងនៅសុខក្នុងធម៌5យ៉ាងក្នុងធម៌5យ៉ាងតើដូចម្តេចខ្លះគឺការឲ្យសមាធិឲ្យនៅអាស្រ័យឲ្យតាំងនៅសុខក្នុងបាតមោក្ខសង្វរសិលដោយពាក្យថាមនាលអវសោទាំងឡាយអ្នកទាំងឡាយចូលមកចូលជាអ្នកមានសិលសង្រោមក្នុងបាតមោក្ខសង្វរៈបរិបូរដោយអាចារ្យនិងគោចារ្យឃើញនឹងនៅភ័យក្នុងទោបន្តិចបន្តួចសមាទានសិក្សាក្នុងសិក្ខាបទទាំងឡាយមួយសមាទានសិក្សាក្នុងសិក្ខាបទទាំងឡាយដូចនេះមួយឲ្យនៅអាស្រ័យឲ្យតាំងនៅសុខក្នុងអន្ត្រីសង្វរៈដោយពាក្យធម្មនិលអវសោទាំងឡាយអ្នកទាំងឡាយចូលមកចូលជាអ្នកគ្រប់គ្រងទ្វារក្នុងអន្ត្រីទាំងឡាយតាំងស្មារតីរក្សាទ្វារតាំងស្មារតីប្រកបដោយញាណ
ជាអ្នកមានចិត្តរសាស្មារតីប្រកបដោយចិត្តរសាស្មារតីដូចនេះមួយឲ្យសមាទានឲ្យនៅអាស្រ័យឲ្យតាំងនៅសុខក្នុងពាក្យសម្ដីឲ្យមមទីបំផុតណាឲ្យតាំងមមនៅសុខក្នុងពាក្យសម្ដីឲ្យមានទីបំផុតដោយពាក្យធម្មនាលអវសោទាំងឡាយអ្នកទាំងឡាយចូលមកចូលជាអ្នកមានពាក្យសម្ដីតិចធ្វើពាក្យសម្ដីឲ្យមានទីបំផុតដូចនេះមួយឲ្យសមាទានឲ្យនៅអាស្រ័យឲ្យតាំងនៅសុខក្នុងសេចក្តីស្ងប់ស្ងាត់ដោយពាក្យធម្មនាលអវសោទាំងឡាយអ្នកទាំងឡាយចូលមកចូលជាអ្នកនៅក្នុងព្រៃជីវិតគប់រោគសេនាសនៈដ៏ស្ងាត់គឺព្រៃតូចព្រៃធំដូច្នេះមួយឲ្យសមាទានឲ្យនៅអាស្រ័យឲ្យតាំងនៅសុខក្នុងកាយយកឃើញត្រូវដោយពាក្យធម្មនិលអវសោទាំងឡាយអ្នកទាំងឡាយចូលមកចូលជាអ្នកយល់ត្រូវប្រកបដោយកាយយកឃើញត្រូវដូច្នេះមួយមនិលអនន្តភិក្ខុទាំងឡាយណាទៅនឹងបោះថ្មីមកកាន់ធម៌វិន័យនេះក្នុងកាលលិលនេះមនិលអនន្តភិក្ខុទាំងអស់នោះមនីលអនន្តភិក្ខុទាំងនោះត្រូវអ្នករាល់គ្នាឲ្យសមាទានឲ្យនៅអាស្រ័យឲ្យតាំងនៅសុខក្នុងធម៌ទាំង5នេះឯងលេខគ្នា15ទំព័រ23មនីលភិក្ខុទាំងឡាយភិក្ខុនេះប្រកបដោយធម៌5យ៉ាងនឹងក្លៀកទៅក្នុងនរកដូចជាគេនាំយកទៅទម្លាក់ប្រកបដោយធម៌5យ៉ាងតើដូចម្ដេចខ្លះគឺភិក្ខុនេះកំណាញ់អវាស1កំណាញ់ត្រកូល1កំណាញ់លៀប1កំណាញ់គុន1កំណាញ់ធម៌1មនីលភិក្ខុទាំងឡាយភិក្ខុនេះប្រកបដោយធម៌5យ៉ាងនេះឯងនឹងក្លៀកទៅក្នុងនរកដូចជាគេនាំយកទៅទម្លាក់មនីលភិក្ខុទាំងឡាយភិក្ខុនេះប្រកបដោយធម៌5យ៉ាងនឹងទៅកើតក្នុងស្ថានសួគ៌ដូចជាគេនាំយកទៅតម្កល់ទុកប្រកបដោយធម៌5យ៉ាងតើដូចម្ដេចខ្លះគឺភិក្ខុនេះមិនកំណាញ់អវាស1មិនកំណាញ់ត្រកូល1មិនកំណាញ់លៀប1មិនកំណាញ់គុន1មិនកំណាញ់ធម៌1មនីលភិក្ខុទាំងឡាយភិក្ខុនេះប្រកបដោយធម៌5យ៉ាងនេះឯងនឹងទៅកើតក្នុងស្ថានសួគ៌ដូចជាគេនាំយកទៅតម្កល់ទុកលេខគ្នា16ទំព័រ24មនីលភិក្ខុទាំងឡាយភិក្ខុនេះប្រកបដោយធម៌5យ៉ាងនឹងធ្លាក់ទៅក្នុងនរកដូចជាគេនាំយកទៅទម្លាក់ប្រកបដោយធម៌5យ៉ាងតើដូចម្ដេចខ្លះគឺភិក្ខុនេះមិនពិចារណាមិនបានស្ទាបស្ទង់មើលហើយសរសើរបកគលដែលមិនគូសរសើរមួយมันបានពិចារណាมันបានស្ទងណាมันបានស្ទាបស្ទងមើលហើយតេះដៀលបកគលដែលគូសរសើរមួយมันបានពិចារណាมันបានស្ទាបស្ទងមើលហើយសម្ដែងនៅសេចក្តីជ្រះថ្លាក្នុងទីដែលមិនគូជ្រះថ្លាមួយហើយសម្ដែងនៅសេចក្តីជ្រះថ្លាក្នុងទីដែលមិនគូជ្រះថ្លាមួយមិនបានពិចារណាមិនបានស្ទាបស្ទង់មើលហើយសម្ដែងនៅសេចក្តីមិនជ្រះថ្លាក្នុងទីដែលគូជ្រះថ្លាមួយធ្វើសទ្ធាទេយវត្ថុឲ្យធ្លាក់ចុះមួយដោយធម៌នេះឯងឡាមនីលភិក្ខុទាំងឡាយភិក្ខុនេះប្រកបដោយធម៌5យ៉ាងនឹងតកើតក្នុងស្ថានសួគ៌ដូចជាគេនាំយកទៅតម្កល់ទុកប្រកបដោយធម៌5យ៉ាងតែដូចម្ដេចខ្លះគឺភិក្ខុនេះបានពិចារណាស្ទាបស្ទង់មើលរួចហើយទើបតែដៀលបកលដែលគូតែដៀលមួយបានពិចារណាស្ទាបស្ទង់មើលរួចហើយទើបសរសើរបកលដែលគូសរសើរមួយបានពិចារណាស្ទាបស្ទង់មើលរួចទើបសម្ដែងនៅសេចក្តីមិនជ្រះថ្លាក្នុងទីដែលមិនគូជ្រះថ្លាមួយ
បានពិចារណាស្ទាបស្ទង់មើលរួចទើបសម្ដែងនៅសេចក្តីជ្រះថ្លាក្នុងទីដែលគូជ្រះថ្លាមួយមិនធ្វើសធាទេយវត្ថុឲ្យធ្លាក់ចុះមួយដោយធัวនេះឯងណាលេខគ្នា17ទំព័រ25មនិលភិក្ខុទាំងឡាយភិក្ខុនេះប្រកបដោយធัว5យ៉ាងនឹងឃ្លាកទៅក្នុងនរៈដូចជាគេនាំយកទៅទម្លាក់ប្រកបដោយធัว5យ៉ាងតែដូចម្ដេចខ្លះគឺភិក្ខុនេះមិនបានពិចារណាមិនបានស្ទង់ស្ទាបណាមិនបានស្ទាបស្ទង់មើលហើយសរសើរបកលដែលមិនគូសរសើរមួយមិនបានពិចារណាមិនបានស្ទាបស្ទង់មើលហើយតេះឌីលបកលដែលគូសរសើរមួយជាអ្នកច្រណែនមួយកំណាញ់មួយធ្វើសទ្ធាទេយវត្ថុឲ្យធ្លាក់ចុះមួយមនិលភិក្ខុទាំងឡាយណាដោយធัวនេះឯងឡាមនិលភិក្ខុទាំងឡាយភិក្ខុនេះប្រកបដោយធัว5យ៉ាងនឹងទៅកាត់ក្នុងស្ថានសួគ៌ដូចជាគេនាំយកវត្តណាដូចជាគេនាំយកទៅតម្កល់ទុកប្រកបដោយធัว5យ៉ាងតែដូចម្ដេចខ្លះគឺភិក្ខុនេះបានពិចារណាស្ទាបស្ទង់មើលរួចទៅតេះដៀលបកលដែលគូតេះដៀលមួយបានពិចារណាស្ទាបស្ទង់មើលរួចទៅសរសើរបកលដែលគូសរសើរមួយចេញមិនចរណែនមួយមិនកំណាញ់មួយមិនធ្វើសទ្ធាទេយវត្ថុឲ្យធ្លាក់ចុះមួយដោយធัวនេះឯងលេខធៀប18ទំព័រ26មនិលភិក្ខុទាំងឡាយភិក្ខុនេះប្រកបដោយធัว5យ៉ាងនឹងឃ្លាកទៅក្នុងនរៈដូចជាគេនាំយកទៅទម្លាក់ប្រកបដោយធัว5យ៉ាងតែដូចម្ដេចខ្លះគឺភិក្ខុនេះមិនបានពិចារណាមិនបានស្ទាបស្ទង់មើលហើយសរសើរបកលដែលមិនគូសរសើរមួយមិនបានពិចារណាមិនបានស្ទាបស្ទង់មើលហើយតែដៀលបកលដែលគូសរសើរមួយជាអ្នកមានសេចក្តីយល់ខុសមួយមិនសេចក្តីត្រេះរេះខំមួយធ្វើសធាទេយវត្ថុធ្លាក់ចុះមួយដោយធัวនេះឯងឡាមនិលភិក្ខុទាំងឡាយភិក្ខុនេះប្រកបដោយធัว5យ៉ាងនឹងទៅកើតក្នុងស្ថានសួគ៌ដូចជាគេនាំយកទៅតម្កល់ទុកប្រកបដោយធัว5យ៉ាងតែដូចម្ដេចខ្លះគឺភិក្ខុនេះបានពិចារណាស្ទាបស្ទង់មើលរួចហើយទើបតែដៀលបកលដែលមិនគូតែដៀលមួយណាភិក្ខុនេះបានពិចារណាស្ទាបស្ទង់មើលរួចទើបតែដៀលបកលដែលគូតែដៀលមួយបានពិចារណាស្ទាបស្ទង់មើលរួចទើបសរសើរបកលដែលគូសរសើរមួយចេញមានសេចក្តីយកឃើញត្រូវមួយមានសេចក្តីត្រេះរេត្រូវមួយមិនធ្វើសធាទេយវត្ថុធ្លាក់ចុះមួយដោយធัวនេះឯងឡាលេខគ្នា19ទំព័រ26មនិលភិក្ខុទាំងឡាយភិក្ខុនេះប្រកបដោយធัว5យ៉ាងនឹងធ្លាក់ទៅក្នុងនរៈដូចជាគេនាំយកទៅទម្លាក់ប្រកបដោយធัว5យ៉ាងតែដូចម្ដេចខ្លះគឺភិក្ខុនេះមិនបានពិចារណាមិនបានស្ទាបស្ទង់មើលហើយសរសើរបកលដែលមិនគូសរសើរមួយមិនបានពិចារណាមិនបានស្ទាបស្ទង់មើលហើយតែដៀលបកលដែលគូសរសើរមួយជាអ្នកមានវិចារខុសមួយមានការងារខុសមួយធ្វើសធាតែយវត្ថុឲ្យធ្លាក់ចុះមួយដោយធัวនេះឯងឡាមនិលភិក្ខុទាំងឡាយភិក្ខុនេះប្រកបដោយធัว5យ៉ាងនឹងទៅកាត់ក្នុងស្ថានសួគ៌ដូចជាគេនាំយកទៅតម្កល់ទុកប្រកបដោយធัว5យ៉ាងតែដោយម្ដេចខ្លះគឺភិក្ខុនេះបានពិចារណាស្ទាបស្ទង់មើលរួច
ទៅតេះដេលបកលដែលគូតេះដេលមួយបានពិចារណាស្ទាបទងមើលរួចទៅសរសើរបកលដែលគូសរសើរមួយមានវិចារត្រូវមួយមានកាងារត្រូវមួយមិនធ្វើសធិតិយវធុធ្លាក់ចុះមួយដោយធัวនេះឯងលក្ខលេខគ្នា20មនិលវិខុទាំងឡាយវិខុនេះប្រកបដោយធัว5យ៉ាងនឹងធ្លាក់ទៅក្នុងនរៈដោយចកេណាំយកទៅទម្លាក់ប្រកបដោយធัว5យ៉ាងតែដោយម្ដីខ្លះគឺវិខុនេះមិនបានពិចារណាមិនបានស្ទាបស្ទងមើលហើយសរសើរបកលដែលមិនគូសរសើរមួយមិនបានពិចារណាមិនបានស្ទាបស្ទងមើលហើយតែឌីលបកលដែលគូសរសើរមួយមានព្យាយាមខុសមួយមានសតិខុសមួយធ្វើសធិតិយវធុធ្លាក់ចុះមួយដោយធัวនេះឯងលះមនិលវិខុទាំងឡាយវិខុនេះប្រកបដោយធัว5យ៉ាងនឹងទៅកើតក្នុងស្ថានសួគ៌ដោយចកេណាំយកទៅតម្កល់ទុកប្រកបដោយធัว5យ៉ាងតែដូចបដិខ្លះគឺវិខុនេះបានពិចារណាស្ទាបស្ទងមើលរួចទៅតេះឌីលបកលដែលគូតេះឌីលមួយបានពិចារណាស្ទាបស្ទងមើលរួចទៅសរសើរបកលដែលគូសរសើរមួយមានជាយាមត្រូវមួយមានសតិត្រូវមួយមិនធ្វើសធិតិយវធុធ្លាក់ចុះមួយដោយធัวនេះឯងលៈចប់អធិកៈស្វន្តវៈទី2 អត្តាននៃអតកៈវន្តៈវៈនោះគឺនិយាយអំពីវិខុចូលទៅកាន់ត្រកូលមួយអំពីវិខុជាបច្ឆាសមណៈមួយអំពីវិខុមិនគួរចូលទៅកាន់សមាសមាធិមួយអំពីព្រះដ៏មានបុភៈគង់ក្នុងអន្តកៈវិនតិក្រាមមួយអំពីសេចក្តីកំណាញ់មួយអំពីសេចក្តីសរសើរមួយអំពីវិខុនេះមានសេចក្តីច្រណែនមួយអំពីសេចក្តីឃើញណាអំពីសេចក្តីយល់ខុសមួយអំពីវិចារមួយអំពីព្យាយាមមួយណាជាបន្តនឹងអាននៅប្រសូតទី3កលានវៈលេខគ្នា21ទំព័រ30ជាបន្តសូមអនុមោទនាអេកាំងសមយ៉ាងភគវាវេសាលយ៉ាងវិហរតិមហាវនេកោដាគារសាលាយ៉ាងសម័យមួយព្រះដ៏មានវិភាកត្រង់គង់ក្នុងកោដាគារសាលានាមមហាវនចិត្តក្រុងវេសាលីគ្រានោះឯងព្រះដ៏មានវិភាកត្រង់ចេញអំពីទីសំងំក្នុងសាយន្តហៈសម័យចូលទៅឯកិលានណាសាលាមន្ទីរពេទ្យព្យាបាលជំងឺព្រះអង្គបានឃើញភិក្ខុមួយរូបមានជំងឺកំឡាំងដាបលោះឃើញហើយក៏គង់លើអាសនៈដែលគេក្រាលថ្វាយលោះព្រះដ៏មានវិភាកត្រង់គង់សុភហើយទើបត្រាស់ទៅនឹងភិក្ខុទាំងឡាយថាមនិលភិក្ខុទាំងឡាយបើធัว5យ៉ាងមិនលះបង់នៅបុគ្គលណាមួយដែលមានជំងឺកម្លាំងដាបទេគុណពិសេសនោះនឹងកើតប្រកបដល់បុគ្គលនោះគឺបុគ្គលនោះមិនយូរប៉ុន្មាននឹងធ្វើឲ្យចេះច្បាស់សម្រេចនៅចេតោវិមុតនិងបញ្ញាវិមុតដែលមិនមានអាសវៈព្រោះអស់ទៅនៃអាសវៈទាំងឡាយដោយប្រាជ្ញាដ៏ឧត្តមដោយខ្លួនឯងក្នុងបច្ចុប្បន្នធម៌5យ៉ាងតែដូចម្ដេចខ្លះមនិលវិខុទាំងឡាយវិខុក្នុងសាសនានេះពិចារណាឃើញរឿយរឿយក្នុងកាយថាមិនស្អាតមួយចេញសំកល់ក្នុងអាហារថាជារបស់បដិគូលមួយចេញសំកល់ក្នុងលោកទាំងអស់ថាជាសភាពមិនគូត្រេកអរមួយចេញពិចារណាឃើញរឿយរឿយក្នុងសង្ខារទាំងឡាយ
ទាំងពងខែមិនទៀងមួយទាំងមរណៈសញ្ញារបស់បុគ្គលនោះក៏តាំងនៅសពក្នុងសណ្ដានមួយមនិលភិក្ខុទាំងឡាយបាទធัวទាំង5យ៉ាងនេះមិនលះបង់បុគ្គលណាមួយដែលមានជំងឺកម្លាំងដាបទេគុណពិសេសនោះនឹងកើតប្រកាសដល់បុគ្គលនោះបុគ្គលនោះមិនយូរប៉ុន្មាននឹងធ្វើឲ្យចេះច្បាស់សម្រាប់ឡាព្រោះអស់អាសវៈលេខធ្នាក់22ទំព័រ31មនិលភិក្ខុទាំងឡាយបើបុគ្គលណាមួយតោះភិក្ខុក្តីភិក្ខុនីក្តីចម្រើននៅធម៌5យ៉ាងធ្វើឲ្យច្រើននៅធម៌5យ៉ាងបណ្ដាផលទាំងពីរប្រការផលណាមួយនឹងកើតប្រកបដល់បុគ្គលនោះគឺថានឹងបានអរហត្តផលឬកាលបើឧបាទាននៅមានសល់ក៏គង់នឹងបានសម្រេចនៅភាពជាអនាគាមីបុគ្គលក្នុងបច្ចុប្បន្នធម៌5យ៉ាងតែដូចម្តេចខ្លះមនុស្សវិខុសទាំងឡាយវិខុសក្នុងសាសនានេះបានតម្កល់ស្មារតីក្នុងសណ្ដានមួយជាអ្នកពិចារណាឃើញរឿយរឿយក្នុងកាយថាមិនស្អាតដោយណាមិនស្អាតដោយបញ្ញាជាគ្រឿងកំណត់ដឹងដល់ការកើតនិងការរលត់នៃធัวទាំងឡាយមួយជាអ្នកសម្គាល់ក្នុងអាហារថាជារបស់បដិគលមួយជាអ្នកសម្គាល់ក្នុងលោកទាំងអស់ថាមិនគូត្រេកអរមួយជាអ្នកសម្គាល់ក្នុងសង្ខារទាំងពួងថាមិនទៀងមួយមនិលភិក្ខុទាំងឡាយកាលណាមនិលភិក្ខុទាំងឡាយបើបុគ្គលណាមួយទោះភិក្ខុក្តីភិក្ខុនីក្តីចម្រើននៅធម៌5យ៉ាងនេះធ្វើឲ្យច្រើននៅធម៌5យ៉ាងនេះបណ្ដាផលទាំងពីរប្រការផលណាមួយនឹងកើតប្រកបដល់បុគ្គលនោះគឺនឹងបានអរហត្តផលឬកាលបើឧបាទាននៅមានសល់ក៏គង់នឹងបាននៅភាពជាអនាគាមីបុគ្គលក្នុងបច្ចុប្បន្នលេខធ្នាក់23មនិលវិខុសទាំងឡាយអ្នកជំងឺប្រកបដោយធัว5យ៉ាងជាបុគ្គលលំបាកបំរើប្រកបដោយធัว5យ៉ាងតើដូចម្តេចខ្លះគឺជាអ្នកមិនចេះធ្វើខ្លួនឲ្យសុបាយមួយមិនដឹងប្រមាណក្នុងការសុបាយមួយជាអ្នកមិនណារៀនឋានៈមួយមិនប្រាប់ជំងឺតាមពិតដល់អ្នកបំរើជំងឺដែលប្រាថ្នានៅសេចក្តីចម្រើនឬជំងឺដែលកើតឡើងមិនប្រាប់ថាចម្រើនឬជំងឺដែលធូរថយមិនប្រាប់ថាធូរថយឬក៏ជំងឺដែលនៅនឹងមិនប្រាប់ថានៅនឹងមួយជាអ្នកមិនចេះអត់ធន់ចំពោះវេទនាប្រចាំចុះសរីរៈជាទុកដល់ខ្លាខ្លាំងខ្លោចផ្សាមិនស្រួលមិនចិត្តទីពេញចិត្តជាវេទនាអាចញឹមយកជីវិតបានដែលកើតហើយមួយមនុស្សវិខុសទាំងឡាយអ្នកជំងឺប្រកបដោយធัว5យ៉ាងនេះឯងជាបកគលលំបាកបំរើមនុស្សវិខុសទាំងឡាយអ្នកជំងឺប្រកបដោយធัว5យ៉ាងជាបកគលបំរើប្រកបដោយធัว5យ៉ាងដោយម្តេចខ្លះគឺជាអ្នកចេះធ្វើខ្លួនឲ្យសុបាយមួយដឹងប្រមាណក្នុងការសុបាយមួយជាអ្នករៀនឋានៈមួយប្រាប់ជំងឺតាមពិតដល់អ្នកជំងឺប្រាប់ជំងឺតាមពិតដល់អ្នកបំរើជំងឺដែលប្រាថ្នានៅសេចក្តីចម្រើនឬជំងឺដែលចម្រើនឡើងប្រាប់ថាចម្រើនឡើងឬជំងឺធូរថយប្រាប់ថាធូរថយឬក៏ជំងឺនៅនឹងប្រាប់ថានៅនឹងមួយជាអ្នកអត់ធន់ចំពោះវេទនាដែលប្រជុំចុះក្នុងសរីរៈចិត្តទុកដល់ខ្លាខ្លាំង
ខ្លោចផ្សាមិនស្រួលមិនចិត្តទីពេញចិត្តជាវេទនាអាចនាំយកជីវិតបានដែលកើតហើយមួយម្នាក់ភិក្ខុទាំងឡាយអ្នកជំងឺប្រកបដោយធ្វើ5យ៉ាងនេះឯងជាបកលងាយបំរើលេខគ្នា24ទំព័រ33ម្នាក់ភិក្ខុទាំងឡាយអ្នកបំរើជំងឺប្រកបដោយធ្វើ5យ៉ាងមិនគូនឹងបំរើជំងឺទេប្រកបដោយធ្វើ5យ៉ាងតែដោយម្ដាយខ្លះគឺជាអ្នកមិនប្រសពចាត់ចែងឋានមួយមិនស្គាល់ដល់ការសុបាយនឹងមិនសុបាយមួយធ្វើអ្នកជំងឺឲ្យឈមទៅរកការមិនសុបាយទាំងមិននាំសេចក្តីសុបាយចូលមកមួយជំងឺណាបំរើជំងឺដោយចង់បានអាមីសមិនបំរើដោយមេត្តាចិត្តបំរើជំងឺដោយចង់បានអាមីសមិនបំរើជំងឺដោយមេត្តាចិត្តជាអ្នកខ្ពើមចំពោះការនាំយកអុចរៈបាសវៈកំអូតឬទឹកមាត់ទៅចោលមួយជាអ្នកមិនប្រសពធ្វើឲ្យអ្នកជំងឺយល់ឃើញថាឲ្យកាន់យកឲ្យឃ្លាវខ្លាឲ្យរីករាយដោយធម្មកថាតាមកាលគូមួយមនិលវិខុទាំងឡាយអ្នកបំរើជំងឺប្រកបដោយធម៌5យ៉ាងនេះឯងមិនគូនឹងបំរើជំងឺបានឡើយមនិលវិខុទាំងឡាយអ្នកបំរើជំងឺប្រកបដោយធម៌5យ៉ាងទៅគូនឹងបំរើជំងឺបានប្រកបដោយធម៌5យ៉ាងទៅដូចម្ដេចខ្លះគឺជាអ្នកប្រសពចាត់ចែងឋានមួយស្គាល់នៅការសុបាយនិងមិនសុបាយមួយនាំចែងនៅសេចក្តីមិនសុបាយធ្វើអ្នកជំងឺឲ្យឈមទៅរកការសុបាយមួយបំរើជំងឺដោយមេត្តាចិត្តមិនបំរើដោយចង់បានអាមីទាំងមិនខ្ពើមចំពោះការនាំយកអុចរៈបាសវៈកំអូតឬទឹកមាត់ទៅចោលមួយជាអ្នកប្រសពធ្វើអ្នកជំងឺឲ្យយកឃើញឲ្យកាន់យកឲ្យក្លែងខ្លាឲ្យរីករាយដោយធម្មីកថាតាមកាលគូមួយមនិលវិខុទាំងឡាយអ្នកបំរើជំងឺប្រកបដោយធម៌5យ៉ាងនេះឯងទៅគូនឹងបំរើជំងឺបានលេខគ្នា25ទំព័រ35មនិលវិខុទាំងឡាយអណាយុសធធម៌ធម៌ធ្វើឲ្យអាយុថយនេះមាន5យ៉ាងធម៌5យ៉ាងតែដូចម្ដេចខ្លះគឺជាអ្នកមិនចេះធ្វើខ្លួនឲ្យសុបាយមួយមិនដឹងប្រមាណក្នុងការសុបាយមួយជាអ្នកបរិភោគអាហារមិនរលួយមួយជាអ្នកត្រាច់ទៅមិនត្រូវតាមកាលមួយជាអ្នកមិនប្រព្រឹត្តធម៌ដ៏ប្រសើរមួយម្នាក់ភិក្ខុទាំងឡាយអណាយុសធម៌មាន5យ៉ាងនេះឯងម្នាក់ភិក្ខុទាំងឡាយអាយុសធម៌ធម៌ធ្វើឲ្យចម្រើនអាយុនេះមាន5យ៉ាងធម៌5យ៉ាងតែដូចម្ដេចខ្លះគឺជាអ្នកចេះធ្វើខ្លួនឲ្យសុបាយមួយដឹងប្រមាណក្នុងការសុបាយមួយជាអ្នកបរិភោគអាហាររលួយមួយជាអ្នកត្រាច់ទៅតាមកាលមួយប្រព្រឹត្តធម៌ដ៏ប្រសើរមួយមានភិក្ខុទាំងឡាយអាយុសធម៌មាន5យ៉ាងនេះឯងធម៌5យ៉ាងតែដូចម្ដេចខ្លះគឺជាអ្នកចេះធ្វើខ្លួនឲ្យសុបាយមួយដឹងប្រមាណក្នុងការសុបាយមួយជាអ្នកបរិភោគអាហាររលួយមួយជាអ្នកមានសិលមួយជាអ្នកមានកល្យាណមិត្តមួយមនិលវិខុទាំងឡាយអាយុសធម៌មាន5យ៉ាងនេះឯងលេខគ្នា27ទំព័រ36មនិលវិខុទាំងឡាយវិខុប្រកបដោយធម៌5យ៉ាងមិនគូនឹងចែងចាក់សង្ឃទៅនៅតែម្នាក់ឯងទេប្រកបដោយធម៌5យ៉ាងតែដូចម្ដេចខ្លះមនិលវិខុទាំងឡាយវិខុក្នុងសាសនានេះជាអ្នកមិនសន្តោសដោយជីវរតាមមានតាមបានមួយមិនសន្តោសដោយបណ្ឌបាតតាមមានតាមបានមួយមិនសន្តោសដោយសេនាសនៈតាមមានតាមបានមួយមិនសន្តោសដោយកលៀនណបច្ចយៈភេសជ្ជៈបរិខា
តាមមានតាមបានមួយជាអ្នកក្រាស់ដោយសេចក្តីត្រេះរិះក្នុងការមួយមណ្ឌលវិខុទាំងឡាយវិខុប្រកបដោយធម៌5យ៉ាងនេះឯងមិនគូនឹងចេញចាក់សង់តនោតែម្នាក់ឯងទេមណ្ឌលវិខុទាំងឡាយវិខុប្រកបដោយធម៌5យ៉ាងតើបគូចេញចាក់សង់តនោតែម្នាក់ឯងបានប្រកបដោយធម៌5យ៉ាងតើដូចម្តេចខ្លះមណ្ឌលវិខុទាំងឡាយវិខុក្នុងសាសនានេះជាអ្នកសន្តោសដោយជីវតាមមានតាមបានមួយសន្តោសដោយបណ្ឌបាតតាមមានតាមបានមួយសន្តោសដោយសេនាសនៈតាមមានតាមបានមួយសន្តោសដោយកលានបច្ចយៈភេសជ្ជៈបរិក្ខាតាមមានតាមបានមួយជាអ្នកក្រាស់ដោយសេចក្តីត្រេះរិះណាជាអ្នកក្រាស់ដោយសេចក្តីត្រេះរិះក្នុងការចេញចាកការមួយមណិលវិខុទាំងឡាយវិខុប្រកបដោយធម៌5យ៉ាងនេះឯងតើបគូចញ្ចាក់សង់តនោតែម្នាក់ឯងបានលេខធានា28:37មណិលវិខុទាំងឡាយសមណៈទុកទុករបស់សមណៈនេះមាន5យ៉ាងទុក5យ៉ាងទៅដូចម្តេចខ្លះមណិលវិខុទាំងឡាយវិខុក្នុងសាសនានេះជាអ្នកមិនសន្តោសដោយជីវរតាមមានតាមបានមួយមិនសន្តោសដោយបណ្ឌបាតតាមមានតាមបានមួយមិនសន្តោសដោយសេនាសនៈតាមមានតាមបានមួយមិនសន្តោសដោយកលានបច្ចយៈភេសជ្ជៈបរិក្ខាតាមមានតាមបានមួយប្រព្រឹត្តព្រហ្មចរិយៈធម៌ទាំងមន្ត្រេកអមួយមណិលវិខុទាំងឡាយសមណៈទុកមាន5យ៉ាងនេះឯងមណិលវិខុទាំងឡាយសមណៈសុខរោសុខរបស់សមណៈមាន5យ៉ាងសុខ5យ៉ាងតែដូចម្តេចខ្លះមណិលវិខុទាំងឡាយវិខុក្នុងសាសនានេះជាអ្នកសន្តោសដោយជីវរតាមមានតាមបានមួយសន្តោសដោយបណ្ឌបាតតាមមានតាមបានមួយសន្តោសដោយសេនាសនៈតាមមានតាមបានមួយសន្តោសដោយកលានបច្ចយៈបរិក្ខាណាសន្តោសដោយកលានបច្ចយៈភេសជ្ជៈបរិក្ខាតាមមានតាមបានមួយប្រព្រឹត្តព្រហ្មចរិយៈដោយសេចក្តីត្រេកអរមួយមណិលវិខុទាំងឡាយសមណៈសុខមាន5យ៉ាងនេះឯងលេខធានា29:20:38មណិលវិខុទាំងឡាយបកល5ពួកនេះជាអ្នកត្រាច់ទៅកាន់អបាយទៅកាន់រោគមានសភាពកម្រើកជាបកលកែប្រែមិនបានបកល5ពួកទៅដូចម្តេចគឺបកលផ្ដាច់ជីវិតមេត្តា1បកលផ្ដាច់ជីវិតបៃតា1បកលផ្ដាច់ជីវិតព្រះអរហន្ត1បកលធ្វើលោហិតរបស់ព្រះតថាគតឲ្យពុះពងឡើងដោយចិត្តប្រទូមួយបកលបំបែកសង់មួយមណិលវិខុទាំងឡាយបកលទាំង5ពួកនេះឯងជាអ្នកទៅកាន់អបាយទៅកាន់រោគមានសភាពកម្រើកជាបកលកែប្រែមិនបានលេខធានា30មណិលវិខុទាំងឡាយសេចក្តីវិនាសមាន5យ៉ាងសេចក្តីវិនាស5យ៉ាងតែដូចម្តេចខ្លះគឺវិនាសញាត1វិនាសទ្រព1វិនាសប្រុសរោគ1វិនាសសាល1វិនាសតធិ1មណិលវិខុទាំងឡាយពួកសត្វបែកធ្លាយរាងកាយស្លាប់ទៅរមែងទៅកើតឯអបាយទុគតិវិនិបាតនរកប្រហេតវិនាសញាតឬប្រហេតវិនាសទ្រពឬក៏ហេតតែវិនាសប្រុសរោគតទេមណិលវិខុទាំងឡាយពួកសត្វបែកធ្លាយរាងកាយស្លាប់ទៅរមែងទៅកើតឯអបាយទុគតិវិនិបាតនរកប្រហេតតែវិនាសសិលឬប្រហេតតែវិនាសតធិមណិលវិខុទាំងឡាយសេចក្តីវិនាសមាន5យ៉ាងនេះឯងមណិលវិខុទាំងឡាយការបរិបោនេះមាន5យ៉ាងការបរិបោ5យ៉ាងតើដូចម្តេចខ្លះគឺបរិបោដោយញាត1បរិបោដោយត្រឹប1បរិបោដោយការមិនមានរោគ1បរិបោដោយសិល1បរិបោដោយតធិ1
ម៉ានិលភិក្ខុទាំងឡាយពោសັດបែកធ្លាយរាងកាយស្លាប់ទៅទៅកើតឯសុគតិសុទេវលោកប្រហែលតែបរិបូរដោយញាតឬប្រហែលតែបរិបូរដោយត្រឹបឬក៏ប្រហែលតែបរិបូរដោយការមិនមានរោគក៏ទេម៉ានិលភិក្ខុទាំងឡាយពោសັດបែកធ្លាយរាងកាយស្លាប់ទៅតែងទៅកើតឯសុគតិសុទេវលោកប្រហែលបរិបូរដោយសិលឬប្រហែលបរិបូរដោយទិដ្ឋិម្នាក់វិខោទាំងឡាយការបរិបោមាន5យ៉ាងនេះឯងចប់កលានវៈទី3អតិននៃកលានវៈនោះគឺនិយាយអំពីវិខោមានជំងឺមួយអំពីតម្កល់ស្មារតីមួយអំពីបកលបំរើជំងឺពីរលើកអំពីអាយុពីរលើកអំពីបកលមិនគួរចាញ់ចាក់សងមួយអំពីទុកមួយអំពីបកលជាអ្នកបំរើមួយអំពីការបរិបោមួយណាសូមអនុមោទនីសូមអនុមោទនី